តើឥឡូវយើងថែម2នាទីទៀតអ្ហ៎ចូលផាក់ដល់ណាចូលលុចមិននេះឆាប់ណាស់អូលុចបានស៊ីហេឡូហេឡូបងប្អូនអរគុណបាទវិលមកជួបក្រុមមកសាថ្មីមកទៀតថ្ងៃនេះគឺមកបោះបាល់ទៀតបាទបោះមកកាពេលយូរជិះផ្ដាំទំនោបាទតាលឿនលឿនលឿនតោះតតមកមកឃើញតតនេះស៊ីទេញ៉ាំទេមកស៊ីទេមកជុំទៅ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 ប្រហែលស៊ីតិចហើយមកមកប្រហែលស៊ីតិចហើយជាក់ជាក់ផងមានលំបើប្រយបោះហែងកពោះបន្តិចកពោះទៅចូលហើយតក់ខ្មោមខ្មោមម្ដងចូលទៅនឹងសបត់ចោតយល់ទេអត់ជួយគ្នាបោះទៅបោះទៅចូលអត់ចាប់ផងញ៉ាំនេះតាមទីអាយលឿនបបបបីអត់ចូលមិនដានៅអីតាយាយឈូងទៅដៃក៏ជិតដល់ហ៎មែនដល់ប៉ុន្តែបោះចោតលុចមិននេះចាប់ណាមែនអត់មកមួយចូលមកចាំតាហើយអាយតិចតិចតាអូខេណៃណៃណៃបាញ់ទីកន្លងផតបាទ5ទីគឺយើងចប់តែម្ដងបាទខ្លួនអីអីទៅខោអីខោយអូនទៀតអីខោយអូនទៀតខោដល់ខោលឿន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 អូយអង្គទៅ
ដល់ដល់លឿនលឿនលឿនដល់ម៉ោងហើយបបបបបអឺចោបាត់ភ្លេចចុចអេមេឃនឹងដូចចេញជ្រោចជ្រេចជ្រោចវិញហោះហោះអីលឿនលឿនលឿនដល់ម៉ោងហើយតើឥឡូវយើងថែម2នាទីទៀតអ្ហ៎ចូលថែម2នាទីទៀតវាយើងយក8នាទីតាអត់ស2នាទីទៀតលឿនហើយបង8នាទីនោះចូលក្នុងឡានណាមើល